ផ្លាស់នេះ អូនេះតនេះស្រះត្រីវត្តអូផុតពីហ្នឹងទៅស្រះត្រីវត្តចូលទៅខាងក្នុងបងព្រោះអញ្ចឹងដីបន្តិចនេះគឺជាដីចូលទៅដីខាងក្រោយអូហើយនេះដីដែលយើងត្រូវទិញហ៎អូដែលយើងត្រូវទិញព្រោះគឺដីហ្នឹងដីហ្នឹងហើយនេះជាការិយាល័យមេធាវីអញ្ចឹងយើងបានផ្ទះហ្នឹងដែលគេធ្វើការិយាល័យមាន3បន្ទប់មានបន្ទប់ទឹកមួយមានចង្ក្រានបាយមួយហើយ basement បងអញ្ចឹងទាំងអស់ហ្នឹងគឺយើងនឹងទិញយកទាំងអស់ហ្នឹងហើយយើងឃើញរបងហ្នឹងបង ទៅបងលំបងលបងទូចម្លែក បង បងដំបងអីបើដីគេប៉ុណ្្នឹងគេបងដំបង អូដីក្នុងម្ដងដែរ ហើយដែលទូចឲ្យដើមមកហ្នឹងគឺជាដីរបស់ដីខាងក្រោយនេះអូដីខាងក្រោយនោះអញ្ចឹងបើសិនណាយើងទិញអាខាងមុខនេះបានបានន័យថាបានដីខាងក្រោយហ្នឹងគឺវាគ្មានវាបានតែផ្លូវថ្នល់នេះបើបានតែផ្លូវថ្នល់បើកឡានចូលទេបងបងនេះខ្ញុំឡង់ឌីខ្ញុំមានអារម្មណ៍យ៉ាងម៉េចដែរ សុបាយបង ស្រឡះមុខស្រឡះមាត់ប៉ុណ្ណាដែរបងបង ហើយ ហើយខ្ញុំហងខ្ញុំមានចំណាប់អារម្មណ៍យ៉ាងណាដែរមកមើលការិយាល័យមើលដីថ្មីដែលត្រូវទិញយកមកពង្រីកវត្ត ណាមកដល់នេះឃើញស្រស់ស្រាយសប្បាយព្រះអង្គបានទិញបានបានជួយអឥឡូវអមែនតើមិនជួយអអមែនតើ បង ហើយលោកគេដីខាងនេះទៀតគេលក់ទៀតយើងត្រូវទិញទៀតអីហ្នឹង ឆ្លងផុតទៅដើមឈើពីបេដើមនេះស្រះត្រីវត្តស្រះត្រីបងអញ្ចឹង មានតិចហ្នឹង ខាងមុខតែបន្តិចហ្នឹងឯងអញ្ចឹងយើងទិញយើងទិញអានេះគឺស្មើនឹងទិញខាងមុខទាំងមូលបងអញ្ចឹងបើថ្ងៃក្រោយក្រុមហ៊ុនឬក៏អ្នកណាចង់មកធ្វើ business អីគេមិនអាចទិញដីខាងក្រោយបានទេព្រោះវានៅខាងក្រោយនៅខាងក្នុងបងផ្លូវហ្នឹងផ្លូវហ្នឹងបងតែឥឡូវយើងចូលទៅដីដែលយើងទិញតោះ ព្រោះដីចាប់ពីហ្នឹងមកអូរហូតទៅចេះមកបងពួកញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាព្រោះថ្ងៃនេះអឺអ្នកញោមយឹមពោខេរញ្ញិកវត្តញោមឡងឌីញោមវត្តហើយនេះញោមអាចារ្យស្រីញោមហុង ហើយនេះអាហ្គិចហើយនឹងកំហួងព្រោះនេះផ្ទះហ្នឹងខ្ញុំលេខ12 28ថតផ្ទះហ្នឹងបើថតថ្មទៅទៅបងព្រោះហ្នឹងផ្ទះហ្នឹងទាំងមូលហើយដីបងដីនេះទាំងអស់បងដីនេះទាំងអស់បង Office lawyer ហ្នឹង អូកើតតែតែអត់ធ្វើផ្ទះទេយកមកធ្វើវត្តយកមកធ្វើវត្តអូហើយដីហ្នឹងមកដល់នេះញោមមកដល់នេះ គាត់មកដល់ផ្ទះគាត់ខាងជំនាញជំនាញ ទៅដល់ខាងក្រោយ ជំនាញដកស្មា អូព្រៃនៅខាងក្រោយ នោះទៅដល់ផ្ទះគេទៅដល់កន្លែងចត នេះក៏កន្លែងចតឡានរបស់យើងដែរនេះ យើងចូលមកតាមហ្នឹង អូ គេចូលមកគេឲ្យចតឡាននៅម្ដុំហ្នឹង អូអាហ្នឹងគឺដីដីយើងទិញទាំងអស់ហ្នឹង 5 1ឡាន ព្រោះញោមសិងឆេងអឺយើងថាច់ប្រសក់ឬប្រសង់ទៀនសូមអនុគ្រោះអឺមកសុជាតាច័ន្ទចម្រើនពោពួកនេះមកមើលដីនិងការិយាល័យដែលត្រូវទិញសម្រាប់ពង្រីកវត្តទៀតបងព្រោះអញ្ចឹងវត្តយើងធំមែនទែនដីបានធំមែនទែនបង 4អេកឺ4អេកឺ អត់ទេបើ4អេកឺប៉ុណ្ណឹង ម៉ានអេកឺដីនេះចង់ ឡើង ទិញហើយនេះ អាទិញហើយ17អេកឺ ណូអានោះ17អានេះ អូហើយខ្ញុំមើលរបងប៉ុណ្ណឹងខ្ញុំគិត4អេកឺមកពីណា មិននេះទៅដល់ដល់ចាំងផ្ទះគេឬទៅដល់ណា អូ ដល់ចាំងហ្មង ដល់អានោះខើបនោះដល់ដើមផ្កាអូដើមផ្កា ព្រោះធំណាស់ដីធំអូអញ្ចឹងខាងមុខនេះនិយាយរួមដីហ្នឹងវា4ជ្រុងស្មើទៅក្រោយ តែវាមានពីរប្លង់អានេះប្លង់ខាងមុខអូហើយអាប្លង់ខាងក្រោយគឺម្ចាស់ពីរផ្សេងគ្នាអូអញ្ចឹងបើសិនណាយើងទិញអាប្លង់នេះបានដីខាងក្រោយយើងអត់បារម្ភទេពីព្រោះអនាគតទៅគង់ទៅបានមកយើងទេពីព្រោះបើសិនណាអ្នករកអ្នកចំនួនចង់ទិញសង់ផ្ទះបង្កើត business អីគឺធ្វើអត់កើតទេពីព្រោះ នៅក្រោយយើង វានៅខាងក្រោយព្រៃខាងក្រោយតែបំណងដែលយើងចង់បានហ្នឹងគឺចង់បានដីខាងក្រោយព្រោះវាបណ្ដោយទៅដល់ខាងក្រោយវត្តយើងតែម្ដងតែបើយើងបានខាងក្រោយអត់បានខាងមុខនេះក៏វាមិនល្អដែរព្រោះវាអត់ស្មើគ្នាតែឥឡូវនេះយើងយកខាងមុខមុនខាងក្រោយថ្ងៃណាមួយគង់តែបានមកវត្តព្រះពុទ្ធរង្សីដើម្បីពង្រីកវត្តអារាមសង្គមខ្មែរយើងនៅទីនេះបងព្រោះអញ្ចឹងញាតិញោមអញ្ជើញមកជាបន្តបន្តហើយ ឥឡូវញោមចង់និយាយទៅកាន់ពុទ្ធបរិស័ទយ៉ាងណាខ្លះអារម្មណ៍របស់ញោម ណាមានអារម្មណ៍សប្បាយថា ញោមពេញចិត្តនឹងការពង្រីកវត្តអត់មានបំណងចង់ពង្រីកវត្តអត់ ចង់ចង់បំណងថាខាងនោះខាងនោះ ហើយហេតុអីបានយើងត្រូវពង្រីកវត្តគឺថាដីធ្វើវត្តយើងវាធំស្រាប់ហើយហេតុអីយើងចង់មកទិញដីពង្រីកទៅអីទៀតមកញោមហង យើងយើងនឹងត្រូវការដីផាក់ឡានចាឡា ត្រូវ ន ការកន្លែងផកឡានផងត្រូវ បើហេតុអីបាននោះអត់ប្រផកមកផក ផកវាកន្លែងនោះវាអត់អស់ អត់អស់ដីទេ ម្ដងអត់អស់ឡាន កន្លែងចត ឡានច្រើន ឥឡូវនេះចាប់ដើមអត់ហើយហើយឥឡូវនេះកណា តែហ្នឹងបានពីមុនយើងអត់តាន់ធ្វើវិហារផង មួយចតឡានកន្លែងនេះទី2អនាគតទៅនឹងធ្វើកន្លែងចាស់ចាស់ហើយកណាដឹងទៀតពួកកណាអី នៅកន្លែងចាស់ សង្ឃឹមថាមានវាសនាបើបានកន្លែងហ្នឹង មីចាប់ឡងទៅមកហើយ ចាំ ធំអីធំឡងនេះអីនោះចាប់ឡង ហើយតែញោមឡងឌីញោមមានអារម្មណ៍មិនដែរ សបាយអង្គ ញោមមានបំណងចង់ពង្រីកវត្តដែរឬក៏ ចង់ព្រះអង្គចង់បានទៅធំតលេទៅបានញាតិញោមមកច្រើន មានកន្លែងចតឡា មានកន្លែងចតឡានវត្តយើងតទៅមុខទៅសបាយ ព្រោះតាមពិតសប្តាហ៍ថ្ងៃដីយើងនឹងវាធំហើយតែដោយសារញាតិញោមក៏មកច្រើនហើយពីមុនយើងអត់តាន់ធ្វើវិហារផងនៅចង្អៀតឥឡូវនេះ ឥឡូវនៅសាលា ដំឡើងវិហារនៅដំឡើងសាលាបុណ្យទៀតដីវាកាន់តែខើចបងហើយបើសិនណាយើងទិញបានទាំងអស់នេះទៀតដីវត្តយើងឡើងដល់20ជាងឯកេជាង20ឯកេបងដើរទៅចិត្តទៅដើរ សង្ឃឹមថាចូលឆ្នាំឆ្នាំក្រោយបងប្អូនកុំភ័យ ចតឡានកន្លែងនេះក៏បានដែរចូលចូល បងញោមផលឡបងសម្ដានពោមើលមិនឃើញអ្នកណាអ្នកណីខ្លះទេញោមពោសូមអរគុណចំពោះការទស្សនាអឺពោនេះដីថ្មីហើយការិយាល័យថ្មីដែលវត្តពុទ្ធរង្សីនឹងទិញពង្រីកពោពោហើយហើយនៅទួលខាងមុខហ្នឹងគឺវត្តយើងហ្នឹងហើយញោមដែលកាត់ទៅផ្លូវថ្នល់ផ្លូវបើកឡានហ្នឹងគឺចូលទៅដល់វត្តយើងហើយពោ រួចហើយឲ្យឲ្យកាច់ឆេកំហួងមករត់លេងនៅនឹងបានណាដល់ដើមឈើមួយដើមនោះគេយកពីកាលីមកខ្ញុំយកមកដាំមួយដើមនឹងមកពីកាលីហ្វ័រញ៉ា ដើមអី ពោអត់ស្គាល់ដើមអីទេតែគេប្រាប់ថាអញ្ចឹង មកពេល ខ្ញុំមើលទៅងាប់ឬក៏រស់ពោនៅទៅ នៅបើឃើញអាដើមក្រុមនេះ ព្រោះអាហ្នឹងវាអត់សម្បកអញ្ចឹងវាអញ្ចឹងហ្មងអញ្ចឹងហើយបានវាប្លែកពីគេណា ដើមអីអត់នឹង អូនឹងដើមនៅកាលីកាលីហ្វ័រញ៉ារដ្ឋកាលីហ្វ័រញ៉ាពោយកមកដាំហ្នឹងពោតែមិនដឹងជាដើមអីទេពោចម្រើនពោខ្ញុំអិនទូចចម្រើនពោបងចិន្តាញោមសុផានីនៅញោមបងប្អូនឌីពោចម្រើនពោពោព្រោះអញ្ចឹងដីដីព្រៃនេះគឺជាដីមួយប្លង់ទៅទៅខាងក្រោយទៀតពោ ធំណាស់ញោមមិនតូចណាបងបើយើងទិញឲ្យឆ្កាបន្តិចតួចតិចតួចតាមនេះចតឡានបានច្រើនគួរសមដែរ ចាំមុន បងអឺ តិចដែរដែរ ព្រោះចឹងសូមអរគុណបងសូមអរគុណចំពោះការទស្សនារបស់ញាតិញោមពុទ្ធបរិស័ទគុណម្ចាស់ព្រោះសូមអនុមោទនាព្រោះអនុមោទនាការពង្រីកវត្តអារាមព្រះពុទ្ធសាសនាព្រោះក៏ដូចជាសម្រាប់សង្គមជាតិរបស់យើងព្រោះចឹងថ្ងៃនេះបានញោមហុងឆានៅផ្លូវលេខ6ញោមឡងឌីញោមយឹមទូចព្រោះមកមើលមកទស្សនា ដីដែលនឹងត្រូវទិញបន្ថែមទៀតព្រោះសូមចម្រើនពរញោមបញ្ញាមិនី CR ព្រោះញោមអិនទូចព្រោះចម្រើនពរព្រោះ អង្គនៅហ្នឹងឯងគេចាំដាក់មកប៉ោះ ខ្ញុំក៏ដាក់ប៉ុណ្ណ អាចចងៅក៏ប៉ុណ្ណឹង 1 2 3ឈីអស់អ្នកជួយចង់ ក៏សូមអរគុណសូមអរគុណ។